ូវរសោតមើលជើងពៀនតើវាចេញលទ្ធផលវាចាក់មាសទៅចេញលទ្ធផលពណ៌ខៀវឬក៏ពណ៌លឿងឬពណ៌ខ្មៅឬការនងបាទនេះគឺជើងពៀនបុរាណដែរជើងពៀនចាស់បុរាណតពីគេដំណែលនៅតាមកងបណ្ដែលើចាក់ពើរបស់គ្នាអញ្ចឹងតើចេញលទ្ធផលពណ៌អីបាទជើងពៀនណាតែណាតិចណាជិរលអើយទាំងឈួលចំបោះទាំងដល់ជីពណ៌យ៉ាងណាអឺស្ពាន់ខៀវណាជីពណ៌ខៀវមកមកឲ្យដល់នេះចេញទីពណ៌ខៀវអញ្ចឹងហើយស្ពាន់ខៀវយ៉ាងហ្នឹងមែនស្ពាន់ខ្មៅឬក៏មែនស្ពាន់តិចទេអញ្ចឹងឬក៏មែនស្ពាន់លុបអញ្ចឹងនេះស្ពាន់ខៀវបាទ